ណាបានទី2គឺធំធៀបបាក់អូធំធៀបពីរដងឬហើយបាក់ណាណាកីឡាករលោកកណ្ដាលបាក់គាត់ជួយបានទី2ដងបានទីការប្រកួតលើទី3របស់ទាំងទីបាននៅប្រព័ន្ធតែទេបាក់ហើយខាងត្រួនបាក់កណ្ដាលចង់សឹកបាក់លើកីឡាករលោកកណ្ដាលបានក្នុងម៉ាក់តាមជើងរបស់កណ្ដាលបាក់លើខាងត្រួនមិនមិនអ្នកនេះមួយទៀតចូលគោះI'm gonna make you mine.
ជើងជួយដៃស្ដាំដៃតាចលោជួយអ្នកស្ដាំតាតតជួយមកជើងខាងគាត់ទៀតបលយាក្រាបាទធ្វើដៃស្មញ្ញាបាទរកតែពីបាទធ្វើការប្រគួនអាកាសខាងទីនេះបាទចូលចាប់អត់ជុំទៅជួយទៅជុំស្ដាំបាទចូលទៅចាច់ចាច់កណ្ដាលបាទតាចូលមកទៀតនេះថាគាត់អាចតស៊ូទៅបានបាទអត់អីទេបាទតែប្រកបតជំនាញរួយរាល់បន្តការធ្វើទៀតឡងសំណាបាទមិនឲ្យឱកាសល្អនេះខ្លោហួសទៅទេបាទបណ្ដាចាប់ទឹកទី2នេះគឺចរិតមកដាក់បាទដើម្បីឲ្យសំណាសម្រាប់បាទរកចាំអត់បាទរកការធ្វើទី2អត់បាត់ហុកឡាំអត់ហុកឡាំបានទេហុកឆ្វេងវិញមកបាទគុំរបស់លោកសំណាងនេះគេរៀបយកទៀតគុំព្រេងថាភាពព្រេងមួយទៀតថាចូលភាពតាមទៀតកែងបត់តាក៏តែខុសវៃឆ្វេងអង្គគុំស្ដាំពីសំណាងអ្នកព្រេងមួយទៀតគុំស្ដាំមួយដងអត់ទៅតាមដានគួរទៅមកញ៉ាំដានបាទរត់ទៅហើយបាទលើកកីឡាករបានក្រន់4 5 5 6ចោលទៅទី2ល្មម8
ូលបាទប៉ះគ្នាលើកទី3ទៅនេះបាទរបូតាជំរះបញ្ជីបាទឲ្យចប់ស្រេចបាញ់តែម្ដងបាទបើទៅបានបាទអ្នកទាំងពីរបាទព្យាយាមទប់កម្លាំងបាទដើម្បីស្ដាប់អីរបស់បាទតបលេងលើពីខាងក្រត់បាទសំណាងដល់ទៅចូលបាទ5 2សំណាងវាយស្ដាំទប់ជួយដល់ចូលអត់អីបាទវាយឆ្វេងសងមិនខាងជើងស្ដាំអ្នកឆ្វេងដែរមួយទៀតដល់ចូលបាទតបឆ្វេងពីខាងក្រត់បាទជួយទាំងឯងពីឡុងសំណាងឯងជួយមកឯងបាទឯងស្ដាប់តែមួយទៀតបាទតែរៀងស្រាលតិចបាទជួយមករបស់ឡុងសំណាងគឺនៅស្អាតចែកដែរបាទឯងជួយឯងស្ដាប់បាទវាយស្ដាប់ទៅពូគុំស្ដាប់តែមួយទៀត